បាទសូមជម្រាបសួរបងប្អូនប្រជាកសិករបាទហើយសូមជម្រាបសួរបងប្អូនដែលស្រឡាញ់ផ្នែកកសិកម្មបាទហើយនេះគឺជាការចិញ្ចឹមបង្កងអូស្ត្រាលីជាលក្ខណៈគ្រួសារហើយដែលបងប្អូនអាចសាកល្បងចិញ្ចឹមបាននៅតាមផ្ទះឬក៏នៅលើដំបូលផ្ទះឬក៏នៅក្នុងផ្ទះបាទទៅតាមស្ថានភាពជាក់ស្ដែងរបស់បងប្រុសបងស្រីបាទអឺបង្កងអូស្ត្រាលីនេះគឺជាបង្កងមួយដែលងាយស្រួលនៅក្នុងការចិញ្ចឹមប៉ុន្តែវាទាមទារឲ្យបងស្វែងយល់ឲ្យបានច្រើនបាទដើម្បីឲ្យបងចិញ្ចឹមវាប្រសើរឡើងបាទបង្កងអូស្ត្រាលីគឺទីផ្សារបច្ចុប្បន្ននេះគឺមានទីផ្សារខ្ពស់បាទតម្រូវការច្រើនបាទហើយអរគុណបងប្រុសបាទនៅខាងនេះបងប៊ុនថេនក៏បានជាមេបាពូជពីកសិដ្ឋាន400យកទៅចិញ្ចឹមធ្វើពូជបន្តដែរបាទហើយអរគុណបងនៅខាងកំពង់ឆ្នាំងដែលបានជាវបាទកូនបកងចំនួន2500កូនយកទៅចិញ្ចឹមហើយអរគុណបងនៅខាងសៀមរាបហើយស្អែកនឹងរៀបចំជូនគាត់ហើយ1000កូនបាទយកទៅចិញ្ចឹមសម្រាប់កូនបកងមិនងាយស្រួលចាប់មិនងាយស្រួលរាប់ទេបងណាបាទគឺតើតាយើងចាប់ផ្ដើមរៀបចំតាំងពីស្មាល់ហ្នឹងរហូតទៅដល់ភ្លឺតម្រាំតែចាប់បានកូនបកង1000 2000ហ្នឹងផ្ញើជូនដល់បងប្រុសបងស្រីដែលគាត់ត្រូវការហ្នឹងគឺចំណាយពេលច្រើនពីព្រោះកូនបកងទូចទូចប្រប៉ុនកពឹសបាទហើយខ្លះក៏មានស្ទើរជាងកពឹសបន្តិចដែរបាទអញ្ចឹងនេះគឺជាប្រភេទបកងអូសាលីហើយបន្តិចទៀតបងនឹងឃើញអំពីការចិញ្ចឹមបង្គាទឹកប្រៃបាទដែលខ្ញុំនឹងរៀបចំនៅក្នុងកសិដ្ឋានរបស់ខ្ញុំផ្ទាល់ហើយទីទៀតបងនឹងឃើញអំពីការចិញ្ចឹមបកងដៃវែងបាទដែលខ្ញុំកំពុងរៀបចំអាងហើយខ្ញុំទៅរៀនថែមនៅប្រទេសថៃហើយខ្ញុំមកវិនិយោគបន្ថែមទៅលើផ្នែកបកាហើយនៅបកងដៃវែងឥឡូវនេះគឺសម្រាប់បកងអូស្ត្រាលីអូខេគឺបាទព្យាយាមធ្វើដោយយកចិត្តទុកដាក់បំផុតហើយធ្វើមានការតាមដានខ្ពស់បាទទៅលើផ្នែកនេះផងដែរហើយអរគុណច្រើនសម្រាប់បងបងដែលបានជាវបាទហើយថ្ងៃនេះបាទបងនៅខាងខេត្តព្រះវិហារបានទទួលហើយទាំងម៉ាស៊ីនទាំងទូភ្ញាស់បាទហើយបងនៅភ្នំពេញមិញនៅខាងភ្នំពេញនៅអត់ភ្លើងណាគាត់កំងទូទូចាប់អគុយបាទគាត់នៅម្ដុំប្រហែលជាម្ដុំកបោលមិនដឹងជាវចូលទៅក្នុងឆ្ងាយមិនដឹងព្រោះគាត់មានសូឡាស្រាប់កំងអត់ភ្លើងបាទនៅតាមតម្រូវការរបស់បងប្រុសបងស្រីណាហើយសូមជួយแชร์វីដេអូនេះទៅកាន់បងប្រុសបងស្រីឬក៏បងប្អូនយើងដែលគាត់ចង់ស្រឡាញ់ហើយចូលចិត្តសម្រាប់បងបងដែលគាត់រៀនផ្នែកមន់ហើយហើយចង់រៀនផ្នែកបរិបពកម្មទៀតគឺមានបញ្ចុះតម្លៃជូនបាទបញ្ចុះតម្លៃជូនណាបាទហើយបងអាចមកសិក្សាផ្ទាល់រៀនជាមួយខ្ញុំគឺរាប់ឆ្នាំបាទអត់កំណត់ទេបងណាបាទយើងធ្វើការសហការគ្នារាប់ឆ្នាំបាទទាំងបច្ចេកទេសបាទទាំងការគ្រប់គ្រងទីផ្សារបាទក៏ដូចជាផ្នែកផ្សេងផ្សេងបាទតិចទៀតបងទៅមើលការរៀបចំចាប់កូនបកងបាទរៀបចំចាប់កូនបកងដើម្បីផ្ញើជូនទៅដល់អ្នកសៀមរាបនៅថ្ងៃស្អែកបាទនៅថ្ងៃស្អែកបាទអញ្ចឹងច្រើនមុខណាបងតិចទៀតបងឃើញបកាបាទបកាគឺចិញ្ចឹមបានរហូតទៅដល់រាប់តោនបាទតិចទៀតខ្ញុំរៀបចំដាក់បកាឲ្យហើយនឹងបកងដៃវែងក៏ចិញ្ចឹមបានរាប់តោនដែរបាទអញ្ចឹងគ្មានអ្វីដែលយើងអាចធ្វើអត់បានទេសំខាន់បំផុតឲ្យតែយើងតាំងចិត្តថាធ្វើ
អត់មានអីថាធ្វើអត់បានសំខាន់តែយើងតាំងចិត្តធ្វើហើយយើងជឿជាក់លើសមត្ថភាពខ្លួនឯងហើយយើងដើរជាមួយគ្នាបើបងជ្រើសខ្ញុំជាទីប្រឹក្សាផ្នែកបច្ចេកទេសនេះគឺខ្ញុំនឹងជួយបងប្រុសបងស្រីហើយពិភាក្សាគ្នាទៅតាមប្រធានបទមួយមួយដើម្បីឲ្យបងប្រុសបងស្រីអាចធ្វើការងារនឹងបានបាទហើយសម្រាប់តម្លៃសិក្សាដែលខ្ញុំទទួលពីបងប្រុសបងស្រីឬក៏សេវាបងថ្លៃនឹងបើសិនជាគិតជាខែទៅមួយខែអត់បានមួយរៀលផងមកខែអត់បានមករៀនបងគិតមើលរៀនជាមួយខ្ញុំរាប់ឆ្នាំប្រឹក្សាយោបល់បងរាប់ឆ្នាំអញ្ចឹងយកពីបង200,000គឺបងរៀនជាមួយខ្ញុំរាប់ឆ្នាំអញ្ចឹងគិតទៅគឺក្នុងមួយខែបាទអស់មករៀនទេបាទអត់អស់មករៀនទេអញ្ចឹងគ្រាន់តែបងសំមួយថ្ងៃ500បាទសំតិចតិចក៏អាចចូលរួមរៀនជាមួយខ្ញុំបានដែរហើយខ្ញុំជួយប្រឹក្សាយោបល់បងរាប់ឆ្នាំហើយបើបងខ្លះគាត់បកកែរឿងទីផ្សារស្រាប់គឺគាត់ដើរលឿនហើយបងខ្លះបបាក់រឿងទីផ្សារតាក់ទងមកខ្ញុំដូច3-4ថ្ងៃមុនមានបងស្រីម្នាក់គាត់នៅខាងបាត់ដំបងដែលគាត់គ្រោងដាក់មេ1000ហើយគាត់ដើរគាត់ដឹងតែចិញ្ចឹមមេប៉ុន្តែសម្រាប់កូនគឺគាត់បានយកកូនពូជពីខ្ញុំយកទៅចិញ្ចឹមហើយឥឡូវនេះគឺគាត់ចាប់ផ្ដើមរៀបចំធ្វើជាទ្រុងទ្រីធំហើយគាត់គ្រោងដាក់មេ1000នៅខាងបាត់ដំបងពីព្រោះនៅខាងនោះគឺខ្វះកូនច្រើនមែនទែនបុកទៅប៉ៃលិនបុកទៅខាងសៀមរាបហើយបុកទៅខាងឧត្តរមានជ័យហើយបទីមានជ័យបាទឥឡូវបានគាត់ដៃគូនៅខាងហ្នឹងគឺរៀបចំច្រើនអញ្ចឹងគឺខ្ញុំសប្បាយចិត្តហើយគាត់ក៏ប្រឹងធ្វើហើយខ្ញុំនេះក៏ប្រឹងធ្វើបាទនេះប្រភេទបកងអូស្ត្រាលីបងណាហើយទីទៀតបងនឹងឃើញខ្ញុំឡាយអំពីការចិញ្ចឹមបកាហើយបកាមាន2ប្រភេទបកាទឹកសាបកាទឹកប្រៃខ្ញុំធ្វើទាំង2ទាំងបកាទឹកសាហើយនិងបកាទឹកប្រៃហើយបងខ្លះគាត់សួរថាតើបកាទឹកសាបកាទឹកប្រៃហ្នឹងគេចិញ្ចឹមម៉េចអាហ្នឹងវាទាមទាររឿងការយល់ដឹងហើយមិនមែនថាអ្នកណាកើតមកចេះទាំងអស់ហើយតើតើយើងសិក្សាតើតើយើងស្វែងយល់បងណាហើយសម្រាប់ខ្ញុំដើរលិចដើរកើតតាមពិតថ្ងៃអាទិត្យហ្នឹងត្រូវទៅវៀតណាមប៉ុន្តែដោយសារថ្ងៃនេះបងប្រធានមន្ទីរកសិកម្មនៅខាងខេត្តរតនគិរីគាត់មកចុះសហការក្នុងការទិញតុងបាទគាត់ទិញច្រើនបាទរហូតទៅដល់2ទៅ300គីឡូដើម្បីយកទៅចែកប្រជាកសិករឲ្យទៅចិញ្ចឹមហើយគាត់ជ្រើសរើសខ្ញុំធ្វើជាទីប្រឹក្សានៅក្នុងការបង្វឹកផ្នែកអន្ទងទៅខាងខេត្តរតនគិរីអញ្ចឹងថ្ងៃហ្នឹងអត់បានទៅកំៃទៅចេញទៅវៀតណាមបាទកំៃទៅចេញទៅវៀតណាមបន្ទាប់មកទៀតខ្ញុំនឹងទៅរៀនផ្នែកការចិញ្ចឹមបកាថែមបាទហើយនឹងបកងថែមនៅប្រទេសថៃហើយតែយើងមានដៃគូជាច្រើននៅក្នុងស្រុកខ្មែរក្តីនៅប្រទេសជិតខាងក្តីបាទយើងមានដៃគូច្រើនអញ្ចឹងគឺយើងធ្វើការរួមគ្នាលើវិស័យផ្នែកវិស័យវប្បកម្មក៏ដូចជាវិស័យផ្នែកមន់ស្រែបាទសត្វមេបាពូជឯងបងខ្ញុំត្រៀមលិសសម្រាប់ប្រកាសហ្នឹងគឺចូលរយបាទលូនេះចូលរយបាទអញ្ចឹងនេះក៏សត្វមេបាពូជដែរអានេះរៀងច្រើនបន្តិចអត់ទាន់បានលៀងអត់ទាន់បានលៀងអាងអានេះដែលសារដាក់អាសូឡាពេញវាដោះច្រើនបាទអញ្ចឹងគឺដោះច្រើនអញ្ចឹងអានេះគឺនេះចាប់ផ្ដើមរៀបចំហើយហើយចាប់ផ្ដើមពងបដាបដាហើយចាប់ផ្ដើមប្រកាសបដាបដាហើយកូនបដាបដាអញ្ចឹងយើងទៅមើលទាំងអស់គ្នាអំពីការរៀបចំកូនណាបាទរៀបចំកូនហើយផ្ញើទៅបងបងនៅខាងខេត្តសៀមរាបនៅថ្ងៃស្អែកនេះអញ្ចឹងចាប់ផ្ដើមរៀបចំតាំងពីថ្មលហ្នឹងទៅបងគេមើលកូនបកងមិនមែនទូចទេមិនមែននេះទេគឺកូនបកងគឺបាទបងបងខ្លះគាត់ឆាតស្រួលហើយបកាស្រួលចាំអត់ណាបកាស្រួលចាំអត់អញ្ចឹងអត់មានអីប្រាកដសំខាន់ឲ្យតែយើងតាំងចិត្តធ្វើបងណាបាទឲ្យតែយើងតាំងចិត្តធ្វើអានេះគឺអូបអូបអានេះគឺផ្នែកអូបអូបបងណាបាទផ្នែកអូបអូបបាទ
នេះកំពុងតែគ្រូសាខ្ញុំបងអូនខ្ញុំកំពុងតែដដៃដុតជើងក្នុងការរៀបចំកូនប្រកងបាទផ្ញើនេះគាត់ចូលមើលហើយផ្ញើទៅខាងសៀមរាបអញ្ចឹងมันធម្មតាទេតម្រាំតែចាប់បានកូនប្រកងហ្នឹងគឺឈ្មុកឈ្មុលរៀបចំចាប់តាំងពីស្មាល់ហ្នឹងត្រៀមបាទហើយដើម្បីត្រៀមជូនផ្ញើជូនបាទម៉ែនេះគឺកំពុងតែចាប់តាំងពីស្មាល់ហ្នឹងបើមិនចឹងទេគឺពលឹមឡើងងើបម៉ោង3ក៏ចាប់អត់ទាន់ដែរព្រោះកូនបកងវាបកែកិច្ចណាស់បាទនៅក្នុងហ្នឹងគឺបកែកិច្ចណាស់បាទនេះបងចាប់ដើមចាប់ដាក់បដាបដានេះចាប់ដាក់កូនបកងណាបងឃើញញឹកញឹកហ្នឹងបងមកចាប់បានបងអើយបាទខ្លះគាត់ក៏ម៉ោង2000កូនអង្គុយចាប់មកយប់ទល់ភ្លឺហ្មងហើយបាទអញ្ចឹងមិនស្រួលទេបងបាទមិនស្រួលទេគាត់ចាប់កូនបកងបើបកងធំធំអូខេបងបើប្រកងតូចតូចបាទយើងយូរបន្តិចក្នុងការចាប់ណាបាទអញ្ចឹងរៀបចំផ្ញើជូនគាត់ទៅថ្ងៃស្អែកបាទព្យាយាមផ្ញើមួយថ្ងៃឲ្យទៅដល់សៀមរាបតែម្ដងបាទចាំចាប់ដាក់ស្ថាយមានប៉លហ្អនមានប៉លហ៎អត់ទេអត់ទេយូរអូនព្រលឹមឡើងនេះព្រលឹមឡើងយូរហ្មងរៀបហើយបាទឥឡូវដាក់បដាបដានេះអត់អីយើងនេះដាក់នៅក្នុងប្រោះហើយអូនយកកំប៉ុងអុកស៊ីហ្សែនមួយទៀតដាក់មកក្នុងហ្នឹងឯងនេះមួយថ្ងៃទៅចាក់អត់ហ្នឹងអឺបាទកន្លែងហ្នឹងប្រហោងធំហ៎អត់ទេមានចេញរួចបាត់ដៃមួយឯងបានណាបងយកបិរុតបាទខ្ញុំឡាយប្រហែលជាអត់យូរទេបងបាទដោយសារបញ្ញាប់ជួយគាត់បាទបញ្ញាប់ជួយគាត់ណាជំរាបជូនបងប្អូនពេញអស់ហើយបងអើយរកកន្លែងនេះគឺអាសូឡាបងនេះអាសូឡាដោះឡើងណែនបងបាទឲ្យបងប្អូនខ្លះនៅតែដាំអត់កើតបាទដូចខ្ញុំបញ្ជាក់អញ្ចឹងយើងធ្វើអីក៏ដោយបើសិនជាគ្មានការតាំងចិត្តគឺអត់អាចធ្វើការងារនេះជោគជ័យទេបងព្រោះការងារនេះត្រូវខោខ្លីណែត្រូវខោវែងមូជើងខោជើងខោត្រូវស្រែតខោដែរការងារនេះបាទបើមិនចឹងទេគឺយើងអត់អាចធ្វើការងារនេះជោគជ័យទេបាទត្រូវកាប់អាចមន់បាទត្រូវនិយាយរួមទៅគឺឈ្មោះឈ្មោលតែម្ដងហ្នឹងហើយអរគុណបងខាងមន្ទីរកសិកម្មនៅខាងខេត្តរតនគិរីដែលមកសហការហើយបានជាក្រុងជាវពូជអន្ទង់ចំនួន200គីឡូយកទៅចែកប្រជាកសិករនៅខាងខេត្តរតនគិរីបាទហើយប្រហែលជាខ្ញុំនឹងដើរតួនាទីទៅជួយបរិញ្ញាបងប្អូនយើងនៅខាងនោះបាទហើយមានគាំទ្រសម្ភារៈសម្រាប់ធ្វើអាងតុងបាទបរិញ្ញាពីតុងចែកពូជតុងជូនប្រជាកសិករនៅខាងខេត្តរតនគិរីទាំងបងបងខ្លះក៏ថាងចំប្លែកដែរម្សាណេះខ្ញុំប្លែកដែរដែលមានអង្គការចាប់ដើមចែកពូជតុងចង់ប្លែកដែរ
បាទដល់ថ្ងៃបងនេះគឺចាប់ដើមរៀបចំកូនបាទចាប់ដើមរៀបចំកូនហើយនេះខ្ញុំបានរៀបចំនេះសម្រាប់ទុកប្រកាត់ប្រកងអង្គផងប្រកាត់កែផងនេះបងណាបាទនេះរាប់រយលូបាទសម្រាប់មួយលូហ្នឹងដាក់មេ1មេ2បាទនេះគឺបានរៀបចំហើយនិយាយពីអាសូឡានេះបងឡើងក្រាស់ខ្មឹកបាទបាទសម្រាប់កូនមន់គឺថ្ងៃមិញមានបងនៅខាងកំពង់ស្ពឺគាត់បានកំងកូនមន់ចិត្ត1000ក្បាលបងនៅខាងបៃវែងកំងចូល600នឹងផ្ញើជូនគាត់ថ្ងៃទី18បាទអញ្ចឹងសម្រាប់កូនមន់ផ្ញើជូនបងនៅខាងផ្ញើជូនបងនៅខាងហើយវិញបណ្ណៃចិត្តរង្វង់មូស្វាយតបាទ600ហើយបងនៅអរិយសັດ600ដែរហើយបងនៅខាងកំពង់ស្ពឺនៅថ្ពង700កូនបាទអញ្ចឹងរៀបចំជូនគាត់ទៅតាមផ្នែកមួយមួយអញ្ចឹងកូនមន់លែងសឹកខ្វះហើយបងណាកូនមន់លែងសឹកខ្វះហើយចាប់ពីខែនេះទៅគឺបងអាចកម្ងបានរហូតដល់រាប់ពាន់បានណាកូនបាទសម្រាប់កូនមន់គឺយើងអាចគុតគងបានវិញហើយបាទចាប់ពីខែមួយទៅបាទអញ្ចឹងយើងទទួលការកំងបដាបដាកក់បដាបដាហើយយើងបញ្ចេញទៅបដាបដាបាទមើលអាសូឡាបងដាំបាទដាំដុះល្អមែនតើឡើងណែនក្រាប់ខ្មឹកតែម្ដងណាសម្រាប់ការដាំអញ្ចឹងបងបងខ្លះគាត់បានយកទៅគាត់ដាំទៅអត់សូវជោគជ័យបងបងដាំខ្លះគឺតកៅបាទមានបញ្ហាច្រើនហើយបងបងខ្លះគាត់បានសិក្សាថែមហើយគាត់កែលម្អថែមគឺគាត់អាចដាំអាសូឡានេះជោគជ័យបាទនេះគឺសម្រាប់អាសូឡាបាទអត់អីអត់អន់នេះដាក់តាមអានេះកូនបកងមកសម្រាប់កូនបកងបាទហើយបងបងខ្លះគាត់ថាចុះលោកគ្រូឃើញឥឡូវឡាយតាបកងបាត់មន់ទៅណាខ្ញុំថាមន់មន់ណាមន់រស់ត្រង់ដាក់អត់បានឡើងពេញត្រង់អស់ហើយបាទបញ្ចេញទៅបញ្ចេញទៅផងបាទឥឡូវឡើងរត់ត្រង់ដាក់លេងបានទេបងឥឡូវបរិយាបរិយាថែមទៀតប៉ុន្តែយើងធ្វើបណ្ដាបណ្ដាចប់អាងបកងឲ្យបាន40អាងទៀតសិនបន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើធុងមន់បុកថែមបាទធ្វើការងារនេះបងបើអត់បងអត់ធ្មត់បងអត់មានការតាំងចិត្តធ្វើអត់បានទេហើយបើនិយាយពីបងបងគិតមើលខ្ញុំឧទាហរណ៍ឲ្យបងគិតទាំងអស់គ្នាណាហើយមានបងបងខ្លះក៏គាត់ធ្វើបានទៅបងបងខ្លះក៏គាត់ធ្វើឲ្យបានតែមួយឆាវអញ្ចឹងទៅក៏គាត់ត្រឡប់ទៅវិញទៅបងបងខ្លះក៏ការពៀមន់អត់បានទៅក៏ត្រឡប់ទៅវិញទៅមានន័យថាធ្វើឲ្យគាត់នឹងខាតបងច្រើនដែរដោយសារការធ្វើប្រហែសឬក៏ការបដ ாய் មួយគ្រាមួយគ្រាដែលយើងធ្វើប្រហែសនឹងហើយដែលធ្វើឲ្យវិស័យការចិញ្ចឹមសត្វរបស់យើងនឹងគឺមានបញ្ហាពីព្រោះសត្វវាទៀមទាឲ្យយើងនឹងគឺមានការអត់ធ្មត់ខ្ពស់ឲ្យថែទាំវារាល់ថ្ងៃអត់អាចអត់ទឹកអត់អាចអត់ចំណីឯងខែនេះខែតិចផងបើបងធ្វើប្រហែសគឺលឿនតែម្ដងតែមួយយប់ពីរយប់ឯងគឺទៅអស់រឿងសម្រាប់រឿងសម្រាប់ផ្នែកសัตว์នេះមួយមកមិនងាយស្រួលទេបាទអ
នេះទីទៀតអាងត្រីនេះគឺខ្ញុំយកទៅដាក់នៅក្នុងនេះវិញខ្ញុំយកទៅដាក់តង់អានេះខ្ញុំដាក់បកាបកាទឹកប្រៃមួយបកាទឹកប្រៃខ្ញុំដាក់2អាងបាទហើយបកាទឹកសាបខ្ញុំដាក់2អាងហើយបកងខ្ញុំដាក់2អាងបាទអញ្ចឹងអានេះគឺត្រីនេះគឺយកបញ្ចេញទៅខាងតង់វិញហើយបន្តមកទៀតសម្រាប់អាធ្វើ40អាងនោះទៀតហើយគឺសម្រាប់តបកងហើយព្រោះបកងចាប់ផ្ដើមត្រៀមបកាត់ពូជច្រើនមែនតើបាទចូលប្រហែលជា3-400គូបាទនេះបាទត្រៀមបកាត់ពូជបដាបដាពងបដាបដាញាស់កូនបដាបដាបាទនេះបងណាបាទចឹងធ្វើរាល់ថ្ងៃបងអើយអត់មានពេលឈប់ទេបាទហើយបងបងសមាជិកគាត់ខលមកលើកទូរស័ព្ទឆាតអង្គុយឆាតទៅនេះតែមកបាយហ្នឹងក៏អង្គុយឆាតប្រាប់គាត់ដែរបាទឲ្យតែគាត់ឆ្ងល់ឲ្យតែគាត់សួរបាទអញ្ចឹងសម្រាប់នៅក្នុងក្រុមពេលខ្លះខ្ញុំចូលមើលខ្លះអញ្ចឹងទៅពេលយប់ហ៎ជុំកាបានចូលមើលបាទអញ្ចឹងពេលយប់បានចូលមើលសម្រាប់បងបងខ្លះដែលគាត់រៀនផ្នែកមន់ហើយពេលដែលគាត់ចង់រៀនផ្នែកវិរិយវប្បកម្មនេះគឺមានការបញ្ចុះតម្លៃជូនសម្រាប់បងបងដែលរៀនវិរិយវប្បកម្មហើយចង់រៀនផ្នែកមន់គឺបញ្ចុះតម្លៃជូនខ្លះបាទមិនមែនថានេះទេណាបាទអញ្ចឹងគឺសម្រាប់ទីផ្សារបើបងអញ្ចឹងប្រមាណរឿងទីផ្សារបងតាក់ទងមកខ្ញុំបាទបងតាក់ទងមកខ្ញុំមកណារឿងទីផ្សារបាទអញ្ចឹងបើបងបងគិតថាធ្វើអីក៏ដោយវាទាមទារការចំណាយហ៎បងអើយទិញពូជណារៀបចំអាងចេះអស់លុយបើបងថាអត់ទាន់មានលុយរៀបចំអាងបងធ្វើតង់សិនបើឃើញខ្ញុំហ៎ខ្ញុំធ្វើមានតង់ផងមានលូផងបាទមានពុយខៀវផងបាទធ្វើគ្រប់បែបយ៉ាងណាតាមហើយខ្ញុំមិនមែនថាខ្ញុំប៉ុណ្ណឹងហ៎ខ្ញុំចេះហើយខ្ញុំច្បាស់ហើយប៉ុន្តែខ្ញុំនឹងធ្វើឲ្យច្បាស់ខ្ញុំធ្វើវិសោធន៍ឲ្យច្បាស់ទៀតគឺការធ្វើខ្លួនឯងឲ្យច្បាស់មានន័យថាត្រូវតែចិញ្ចឹមឲ្យបាន3-4របៀបសម្រាប់ជំនាញខ្លួនឯងហើយដើម្បីខ្លួនឯងមិនមែនថាយើងរៀនពីឯកសារថាត្រូវធ្វើតែចឹងតាមលោកគ្រូឲ្យដូចគ្នាទេអត់ទេបងខ្លះធនធានតំបន់គាត់ឲ្យគាត់ធ្វើស៊ីម៉ងគាត់មានណាគាត់រកតាលុយទិញពូជនឹងយកទៅចិញ្ចឹមគាត់សន្សំម្ដងតាបានមេ10មេ20គូនឹងគឺតម្រាំសំបានហ្នឹងគឺយូរច្រើនចំណាយច្រើនអញ្ចឹងណាអញ្ចឹងគឺគាត់ធ្វើតាមលទ្ធភាពថ្ងៃណាបាន3គូគាត់ទិញ3គូមានបងៗខ្លះគាត់មកទិញ2គូបាទ5គូយកទៅដាក់សាកសិនបាទយកទៅដាក់សាកសិនបាទអានេះអត់ទាន់អានេះមើលអត់ឃើញទេនៅក្នុងហ្នឹងក៏ពេញណែនណានេះដោយសារអត់ទាន់បានរៀបចំអានេះទេដោយសារទឹកវារៀងល្អហើយដូរទឹកទៅមើលឃើញហើយអានេះនេះឃើញសិតតែបកងខ្មៅខ្មៅហ្នឹងបងសិតតែបកងនៅក្នុងហ្នឹងបាទដោយសារនេះបនុបានស្ដារហើយអានេះអត់ទាន់ស្អាតទេមើលទៅជ្រៅនោះខ្មៅខ្មៅហ្នឹងគឺសិតតែបកងហើយបងសិតតែបកងហើយបាទអញ្ចឹងសម្រាប់បកងគឺទៅមុខទៅគឺកសិដ្ឋានខ្ញុំគឺមានទាំងបកាទឹកសាបមានទាំងបកាទឹកប្រៃបងអាចកំងបានហើយបងអាចកំងបកងអូស្ត្រាលីបានកូនពូជឬក៏មេបាពូជអាចកំងបានហើយសម្រាប់ការផ្ញើបងគ្រាន់តែប្រាប់ទីតាំងមកហើយតម្លាក់លេខទូរស័ព្ទមកហើយបងចាំតែទទួលអីវ៉ាន់ទៅអូខេបាទអញ្ចឹងគឺរៀបចំឲ្យបងមកកាផ្លេបាទហើយតាក់តងតាមផ្លូវគឺបាត់បងអីអាហ្នឹងគឺខ្ញុំអ្នកទទួលខុសត្រូវបងណាអ្នកទទួលខុសត្រូវបាទហើយបងនៅខាងកំពង់ស្ពឺនោះគឺបានទទួលកូនមន់ហើយនៅខាងកំពង់ស្ពឺផ្ញើទៅ250បងនៅខាងស្វាយរៀងបានទទួលមន់ហើយចំនួនកូនមន់150បាទបងនៅខាង
ផ្ញើទៅខាងណា200ទៀត20វែងបាទនៅ20វែងបាទគឺបានទទួលហើយចំនួន200បាទហ្នឹងហើយបងសម្រាប់កូនមន់គឺខែនេះគឺចាប់ពីខែនេះទៅគឺកក់ក៏មានវិញហើយបាទយើងចាប់ផ្ដើមបើកហើយបងអាចកម្ងបានបាទហើយម្សិលមិញនេះគឺមានការកម្ងបន្តទៀតហើយបាទនៅខាងរៃសាត់នៅខាងកំពង់មូស្វាយអន្តនៅខាងថ្ពងបាទហើយនៅខាងសៀមរាបនៅខាងកំពង់ធំមកកម្ងកូនមន់បាទហើយនឹងមានតាមបណ្ដាខេត្តផ្សេងៗទៀតបើថាឆ្ងាយពេកគឺខ្ញុំអត់ទទួលដែរបាទហើយបងៗខ្លះគាត់ទិញកម្ងភ្លាមចង់យកថ្ងៃហ្នឹងភ្លាមគឺអត់បានទេដោយសារមានបងគាត់កម្ងបណ្ដាបាទកម្ងបណ្ដាសម្រាប់មេបាពូចដូចគ្នាមានបងៗយើងគាត់កម្ងបណ្ដាហើយបាទបាទនេះគឺសម្រាប់មេបាពូចបងណាបាទសម្រាប់មេបាពូចដែលយើងត្រៀមប្រកាសបាទត្រៀមប្រកាសឆ្នាំ2020គឺយើងអាចផលិតបានកូនរាប់ម៉ឺនបាទរាប់ម៉ឺនកូនតែម្ដងបាទក្នុងមេមួយអាចកូនបានចន្លោះពី50ទៅ250បាទសម្រាប់មេមួយវាខុសពីមន់ពងបានតែ10ហើយប៉ុន្តែបកងបានច្រើនបាទប៉ុន្តែអត្រានៃការរស់របស់បកងហ្នឹងក៏ពី70ទៅពី50ទៅ80%ដែរអាស្រ័យលើយើងនឹងផ្ទាល់ជាអ្នកមើលថែទាំវាបាទជាអ្នកមើលថែទាំវាបាទសម្រាប់បងបងខ្លះគាត់បានសាកល្បងដែរហើយគាត់ទេមកខ្ញុំគាត់សួរថាលោកគ្រូខ្ញុំទិញបកងចំដែរប៉ុន្តែចាប់ផ្ដើមងាប់មួយថ្ងៃ1មួយថ្ងៃ2ថ្ងៃខ្លះទៅ4ថ្ងៃខ្លះទៅ5អញ្ចឹងបងកំឃើញគេអញ្ចឹមស្រួលស្រួលហើយបងដាក់អញ្ចឹមដែរបាទអញ្ចឹងតើតបងស្វែងយល់ខ្លះបាទបងសិក្សាសិនបាទចាំផ្ដើមដាក់អញ្ចឹមអាហ្នឹងមិនបងអាចធ្វើវាបានជោគជ័យហើយបើបងអញ្ចឹមច្រើនហើយបងខ្វះទីផ្សារបងអត់មានបណ្ដាញអាហ្នឹងបងតាក់ទងមកខ្ញុំបាទតាក់ទងមកខ្ញុំណាទាំងផ្នែកបាក់សៃក៏ដូចជាផ្នែកបកងបាទបកងត្រូវការច្រើនមែនទែនបងនៅតាមសន្តាគារគឺគាត់ចាប់ផ្ដើមទេមកហើយកក់ហើយបាទនៅតាមសន្តាគារគឺគាត់បានកក់ហើយនៅខាងកំពង់សោមក៏គាត់ទេកក់ដែរបកងបាទហើយគាត់កក់តាំងពីត្រីបើណាត្រីគាត់រើសបន្តិចមានប្រភេទត្រីណាបងបាទអញ្ចឹងឆ្ងាយបងទៅដល់កំពង់សោមហើយគាត់បកងនៅកំពង់សោមបកាអីនៅខាងសមុទ្រអីហ្នឹងគឺគាត់មិនមែននេះគាត់មកកក់ដល់ខាងមណ្ឌលគិរីនេះបាទអញ្ចឹងសំខាន់ដូចខ្ញុំបញ្ជាក់អញ្ចឹងសំខាន់គឺការឆ្លាញ់ហើយចូលចិត្តហើយជួនកាលទៅគាត់យកទៅចិញ្ចឹមអញ្ចឹងទៅបាទ2 300គូអញ្ចឹងទៅបាទនេះបកងគាត់យកទៅចិញ្ចឹម2 300គូអញ្ចឹងទៅបាទហើយត្រីបងអើយត្រីចិញ្ចឹមតា3 4ខែចង់ប៉ុនក៏ជឿងអស់ហើយឡើងចង់ហ៊ាននេះដែរឡើងចង់ហ៊ានហូបហើយចង់ឆ្លាញ់ទុកធ្វើពូជវិញណាត្រីបាទអញ្ចឹងត្រីគឺជាផ្នែកមួយដែរនៅក្នុងកូនហងអើយកូនហងកូនហងអើយកូនហងដូចចិត្តអីដូចចិត្តបាទចាំមើលដាក់ចំណីឲ្យមើលតិចត្រីណាត្រីគឺធំធំណាបងខ្ញុំដាក់ចំណីឲ្យបន្តិចដោយសារត្រីឲ្យទៅបីយើងអត់ឲ្យចំណីមួយថ្ងៃពីរថ្ងៃក៏វាស៊ីអានេះដែរបាទអត់សូវបារម្ភហ្នឹងបាទហើយយើងមានអាសូឡាយើងដួសអាសូឡាទៅគឺលឿនវាស៊ីលឿនបាទហ่า
អឺហងធីមែនដួងចិត្តដេកណាដួងចិត្តហ៎ហៅដួងចិត្តឲ្យប៉ាតិចតិចហ្នឹងដួងចិត្តចេញទៅក្រៅទៀតបាទតិចទៀតខ្ញុំបាច់ចំណៃឲ្យបងប្អូនមើលត្រីដែងធំធំណាបងបាទដាក់តាមផ្នែកបងបងខ្លះគាត់ត្រូវការត្រីដែងយកទៅហូបវិញគឺមិនចាំមិនលក់ណាឆ្ងាយទេបងមកខ្ជិលដួសលក់នៅនន្ទះផងបាទខ្ជិលដួសលក់នៅនន្ទះមក1គីឡូ10000មក1គីឡូ10000អត់ចាំបាច់តែទៅលក់នៅណាទេឲ្យតែគេស្គាល់យើងគេទិញបាទហើយណាដូចចិត្តណាដូចចិត្តដូចចិត្តណាដូចចំណៃឲ្យអំតិចបាទនេះទោះបីជាយើងអត់បានដាក់ចំណៃផ្សាឲ្យបកងស៊ីឬក៏ឲ្យត្រីស៊ីក៏អត់បញ្ហាដែរដោយសារវាស៊ីចោនៅក្នុងហ្នឹងហើយវាស៊ីមើលគុណនេះចាមានកញ្ឆែងមួយឃើញអូខេដាក់ហ្នឹងមកអាងប្រប៉ុនណាបងគិតមើលអាងប្រប៉ុនណាបងអាចដាក់បានជិត10000ណាជិត10000ត្រីបាទអញ្ចឹងត្រីបើយើងចិញ្ចឹមត្រឹម3ខែអីគឺទងន់វាចូលមួយអាចបានចូល2ខាំ3ខាំមានតែខ្លះលោតទៅចង់កន្លះគីឡូក៏មានណាបាទអញ្ចឹងយើងចាំទេវាធំអត់ស្មើទេបាទវាធំអត់ស្មើទេវាដូចមន់ណាវាមានខ្លះទៅធំស្មើទៅក្រៅប៉ុណ្ណឹងគឺស្ទើរអញ្ចឹងទៅបាទនេះបងឃើញណាបាទសម្រាប់ត្រីគឺឃើញតឹង3បដោយ3ទៅតឹង3បដោយ4នេះបងចាំបានរាប់ពាន់បាទហើយកុំពិបាករឿងទីផ្សារបងបងខ្លះគាត់មុននឹងរៀនគាត់សួរទៅមន់ស្រួលលក់អត់ត្រីស្រួលលក់អត់បកងស្រួលលក់អត់បាទខ្ញុំទទួលស្គាល់បាទខ្ញុំទទួលស្គាល់ថារឿងទីផ្សារពិបាកមែនបាទប៉ុន្តែបើបងយល់ហើយបងរៀនហើយបងស្វែងយល់ហើយសហការជាមួយខ្ញុំបងអាចលក់បានយ៉ាងធូរបាទអានេះទើបដាក់ទេអានេះទើបដាក់បានមួយខែជាងបាទប៉ុណ្ណេះហើយមួយខែជាងបាទទៅតាមផ្នែកវាបាទអញ្ចឹងសំខាន់គឺយើងធ្វើឲ្យយកចិត្តទុកដាក់បាទទំបីតនៅក្នុងតង់ក៏ខ្ញុំដាក់នេះដែរអានេះមើលនៅក្នុងនេះអានេះធំធំហើយអានេះមាន1កន្លះគីឡូហើយបាទនេះមាន1កន្លះគីឡូហើយបងក្នុងនេះអានេះគឺចាប់លក់អានេះគឺចាប់លក់រាល់ថ្ងៃឲ្យតែមកបាទចិញ្ចឹមលក្ខណៈគ្រួសារគឺងាយបងណាងាយបាទប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងមិនមែនចេះតែចិញ្ចឹមបានគ្រប់គ្នាទេតលតែបងចាប់ផ្ដើមស្វែងយល់យកចិត្តទុកដាក់អីបានអាចធ្វើការងារនេះបានព្រោះការងារនេះវាទាមទារឲ្យយើងនៅជាមួយគ្នារាល់ថ្ងៃហើយបងខ្លះក៏គាត់បានបោះពាក្យដែរលើកពាក្យឃ្លាមួយយ៉ាងត្រឹមត្រូវគាត់ថាចិញ្ចឹមបកងធ្វើកសិកម្មនេះគ្មានតើណារួចទេបាទប៉ុន្តែខ្ញុំបញ្ជាក់ជូនបងវិញពេលដែលបងមានធនធានបានចំណូលខ្ពស់ពីវាបងអាចជួលឬក៏ជួលទៅឲ្យប្រាក់ខែគេ1000 2000ទៅឲ្យមកធ្វើការគេនេះគេធ្វើឲ្យបងបាទគេធ្វើឲ្យបាទប៉ុន្តែសំខាន់បំផុតឲ្យយើងធ្វើឲ្យកើតសិនដឹកនាំខ្លួនឯងឲ្យកើតសិនចាំជួលគេបាទយើងចាប់ផ្ដើមដំបូងពី200 300ទៅតាមហ្នឹងទៅដល់រាប់ពាន់ទៅគេធ្វើការងារហ្នឹងឲ្យយើងហើយយើងអត់ចាំបាច់ខ្វល់ទេអញ្ចឹងបងអាចមានពេលប៉ុន្តែបងក៏នៅត្រួតពិនិត្យទៅលើដែរត្រួតពិនិត្យថែមណាបាទអញ្ចឹងទេគឺការងារហ្នឹងអត់ទទួលបានជោគជ័យតើព្រោះការងារនេះវាត្រួតពិនិត្យ
ច្រើនជាងការងារផ្សេងផ្សេងព្រោះវាជាប្រភេទសត្វបាទមកចាំមើលខ្ញុំឲ្យបងមើលនៅក្នុងតង់វិញម្ដងសូម្បីតែនៅក្នុងតង់នៅក្នុងលូនេះក៏យើងអាចចាំបានរាប់រយលូដែរអស់រាប់លុយត្រីដែរបាទនៅក្នុងនេះគឺសត្វតាសូឡាពេញហើយប៉ុន្តែវាជានៅក្នុងហ្នឹងគឺយើងមានកូនត្រីអានេះគឺតំណាក់ណានេះវាស៊ីឆ្អែតហើយតែតន់ស្គាល់ក្លិនមកណាឃើញទេបងឃើញទេនេះសត្វត្រីនៅក្នុងហ្នឹងប៉ុន្តែអាសូឡាដុះពេញបាទអាសូឡាដុះពេញបាទនេះនៅក្នុងតង់អញ្ចឹងក៏យើងអាចចិញ្ចឹមបានដែរបងឃើញទេចិញ្ចឹមបានរាប់ពាន់បងត្រីបាទចាំបានរាប់ពាន់បាទហូបដាក់បាទណាខ្ញុំគ្រាន់តែចែកម្លេះខ្លីៗ লাই ខ្លីៗប៉ុណ្ណឹងឯងបងហើយបាទឲ្យបងប្អូនយើងស្វែងយល់ទាំងអស់គ្នាហើយបើថាស្រឡាញ់ផ្នែកកសិកម្មហើយបាទចាប់ផ្ដើមធ្វើវាទៅបងសំលុយសំកាក់ទៅត្រៀមទៅហើយពង្រឹងទៅណាបាទបងនៅខាងប៉ៃលិនសំមិញគាត់មករៀនដល់ផ្ទះហើយគាត់ទៅដល់ហើយមកនេះទៅចេញទៅព្រឹកមិញខ្ញុំសូមធ្វើការឡាយខ្លីៗទេបាទនេះបងកូនបកងបងឃើញទេបាទកូនបកងបាទឡាស់មិនដល់ដល់ខាងនោះកូនបកងចាប់ដើមស្ដាបាទអាងណារៀបចំមិនមែនស្រួលទេបងឃើញគ្នា3 4នាក់ហ្មងចាប់បកងបាន1000ថាมันងាយទេបាទអញ្ចឹងចង់ជម្រាបជូនបងបងទាំងអស់គ្នាណាហ្មងចាប់បាន1000ហ្នឹងអង្គុយចាប់តលបើគេកំងចូលមកមើលនេះហ្នឹងអង្គុយចាប់ឡើងបែកថ្ងាស់នេះបាទអញ្ចឹងអានេះគឺចាប់ដើមរៀបចំនៅក្នុងមួយអាងនេះគឺយើងអាចប្រមូលបាន2000កូនបាទប្រមូលបាន2000កូនបាទនេះបងឃើញនេះនៅក្នុងនេះបាទមើលអត់សូវច្បាស់ទេបងហើយយប់នេះពងរៀបចំចាប់ដាក់រាប់ទៅហើយផ្ញើតគាត់ឯស្អែកហ្នឹងគឺទៅដល់ហើយបាទការងារនេះតើតបងចូលចិត្តដែរខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតណារឿងមន់ក៏ចឹងដែរដូចគ្នាបាទបើសិនជាយើងអត់ស្រឡាញ់ចូលចិត្តទេគឺយើងចាំអកាសទេបាទអានេះចូលត្រង់មន់បន្តិចចុះបាទឡាយបកងចូលមន់អាហ្នឹងគេហៅថាអាជីវកម្មខ្លួនឯងបងបាទអាជីវកម្មខ្លួនឯងបាទហើយបងបងខ្លះគាត់ក្រុមហ៊ុនខ្លះគាត់ឲ្យប្រាក់ខែខ្ញុំ2000ហ្នឹងខ្ញុំអត់ចង់ទៅធ្វើផងខ្ញុំនិយាយត្រង់ហ្មងបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺការងារនេះបើបងធ្វើទៅគឺចំណូលត្រឹម$2000អត់មានពិបាករកទេបាទបងគិតមើលមន់ប៉ុណ្ណេះបងលក់បាន$40 $50 $70បងបាទនេះគ្រាន់តែសម្រាប់កុំមន់ហ្នឹងហើយបើមន់ហ្នឹងផលិតកូនផលិតពងឲ្យកូនយើងអាចលក់ពងលក់កូនហ្នឹងក៏បាន $10ដែរបាទឬក៏$5ដែរយ៉ាងតិចបំផុតបាទអញ្ចឹងពេញអស់ហើយបងនៅក្នុងហ្នឹងគឺសិតតមន់ថ្លៃថ្លៃទាំងអស់នៅក្នុងត្រង់នេះគឺមន់ថ្លៃថ្លៃទាំងអស់ហើយតែក្នុងមួយខែមួយខែយើងអាចលក់កូនខ្លះយើងអាចលក់បាន120រៀល110រៀលដែរសម្រាប់កូនមន់ប្រភេទសេមនីយូណានបង្គោលបាទអញ្ចឹងពេញត្រង់អស់ហើយរត់ត្រង់ដាក់អត់បានទេបាទណែនអស់ហើយបាទជាយាមបរិជ្ជបណ្ដាបណ្ដាបន្តទៀតនៅក្នុងដល់នេះសិតតែមន់ថ្លៃថ្លៃបងពេញអស់ហើយណែនអស់ហើយ
នេះបងសាម៉ុនថ្លៃថ្លៃសាម៉ុនសេរីនេះបាទតម្លៃថ្លៃណាស់បងបាទ170 100មកគូ100ជាងបាទអញ្ចឹងគឺមានតម្លៃថ្លៃណាស់បាទប្រភេទមន់ខ្មៅនេះបាទអញ្ចឹងពេញត្រង់អស់ហើយមន់ថ្លៃថ្លៃបើកភ្លើងយំមន់យំមកនេះមន់ស្រែកបាទអញ្ចឹងសម្រាប់មន់គឺពេញអស់ហើយបងតងានក៏មាននិយាយរួមសัตว์65មុខបងសัตว์បក្សី65មុខបាទសัตว์បក្សី65មុខបាទមានមន់ហើយនឹងបក្សីផ្សេងផ្សេងហ្នឹង65មុខបាទនេះអូនឃើញកូនមន់ឡើងពេញត្រង់អស់ហើយអូកន្លែងដាក់កូនមន់អត់បានទេបងកូនមន់បាទកូនមន់គឺពេញត្រង់អស់ហើយបាទទាំងអាមន់ថ្លៃថ្លៃទាំងមន់ស្រែបាទចាំមុនបងតិចតិចទេបងបាទឥឡូវចាប់ដើមអីក៏ដារតែព្រមបាទធ្វើដល់យកចិត្តទុកដាក់បំផុតបាទកូនបកងអានេះកូនបកងបាទផ្ញើទៅខាងព្រះវិហារស្អែកបាទមិនតាន់ចាក់មកជុំអូននេះអានេះឃើញកូនបកងបងកូនបកងបាទនេះកូនបកងនៅក្នុងក្រុមអត់ទាន់បានចូលមើលទេបងឯងបាទចាំមើលនេះណាបងអធិស្ឋានផងបាទអឺថាវិការដែលបានពីការលក់កូនបកងពីការលក់កូនមន់នេះគឺវិនិយោគទៅលើក្អាងបកងវិនិយោគទៅលើទ្រុងមន់បន្ថែមទៀតដូចខ្ញុំបញ្ជាក់អញ្ចឹងគឺទៅមុខទៅគឺខ្ញុំនឹងធ្វើផ្ទះថ្មឲ្យមន់ដេកបាទអញ្ចឹងការធ្វើផ្ទះថ្មនេះគឺមិនមែនធ្វើភ្លាមទេបងគឺតលតែយើងអញ្ចឹងឲ្យកើតហើយបើយើងរលួយពីវាបានតែធ្វើផ្ទះថ្មឲ្យវាអញ្ចឹងគឺជាផែនការបន្តបងមើល CP បាទក្រុមហ៊ុន CP ចាប់ដើមពីទូចប៉ុន្តែឥឡូវបងមើលទូទាំងប្រទេសបងហើយនឹងទូទាំងពិភពលោកគឺ CP សឹងតែវាយផ្ដាច់ហើយបាទអញ្ចឹងវាចាប់ដើមចេញពីទូចទៅបាទឲ្យតែបងមានឆន្ទៈឲ្យតែបងដាក់ចិត្តដាក់កាយធ្វើគឺបាទទទួលបានជោគជ័យហើយបងនេះកូនបកងហើយបងបងខ្លះគាត់សួរថាគាត់ចិញ្ចឹមបកងយូរហើយមិនគាត់ចិញ្ចឹមកើតអញ្ចឹងណាបាទគាត់ចិញ្ចឹមមន់យូរហើយមិនគាត់ចិញ្ចឹមកើតបាទដូចខ្ញុំបញ្ជាក់អញ្ចឹងវាមិនមែនថាតោះតែយើងឆ្លាញ់តោះតែយើងលះបងពេលវេលាហើយយើងមានពេលគ្រប់គ្រាន់ដើម្បីធ្វើវាបានយើងអាចទទួលបានជោគជ័យពីវាបាទអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្រុសបងស្រីហើយបាទអញ្ចឹងមុននឹងយើងធ្វើអីមួយគឺយើងរៀបផែនការសិនហើយសិក្សាវាឲ្យច្បាស់ហើយចាប់ផ្ដើមរៀបចំធ្វើវាបាទនឹងកុំឲ្យចោលទៅណាទេក្នុងកន្លែងនោះកូនមួយចេញណែចាំមើលមិនមែនចាំយកទៅដាក់វិញនេះមិនមែនគោះចូលនេះគោះចូលនេះបាទនេះសមាន់អាឡាណាគ្រូសានៅខាងប្រទេសក្រៅប្រទេសបាទប៉ុន្តែគាត់បានរៀនទាំងប្តីទាំងប្រពន្ធបាទទាំងផ្នែកវាក់សីទាំងផ្នែកមន់បាទនឹងអត់អីចាំមើលព្រោះគ្រូសាមកអាចមកលេងលោកគ្រូបានណាទាំងគ្រូសាមកបាទអីគ្រូបរៀនថែមុនចាប់ដើមអាជីពនេះប៉ុន្តែឥឡូវចាប់ដើមសំគណិតសំវិជ្ជាគុណតិចតិចហើយសម្រាប់លោកគ្រូនេះក៏ធ្វើអត់មានឈប់ដែរ
ធ្វើផងបាទអនុវត្តផងហើយសិក្សាផងហើយស្វែងយល់ថែមហើយទៅរៀនថែមទៀតដើម្បីយកមកចែកចម្លែកជូនបងប្រុសបងស្រីដែលជាសមាជិកបងសហព័ន្ធវិស័យវប្បកម្មនេះបាទអញ្ចឹងយើងនៅមានការសហការគ្នាច្រើនទៀតបាទលើវិស័យនេះបាទដោយវិស័យបាក់សៃដែរបងណាហើយសម្រាប់វិស័យបាក់សៃនេះឥឡូវនេះគឺវិស័យបាក់សៃមន់ស្រែនេះគឺដំណើរការល្អហើយដើរល្អហើយទីផ្សារខ្ពស់ហ៎បងមានបងបងខ្លះក៏គាត់ទិញពងមន់រហូតដល់2000មកគ្រាប់2000រៀលហើយបាទហើយសម្រាប់ខ្ញុំបាទដូចគ្នាបងអត់ខុសគ្នាទេបាទប៉ុន្តែគឺសម្រាប់បងបងខ្លះដែលគាត់ត្រូវការកូនប្រកងត្រូវការមេបាពូជហ្នឹងគឺអាចតាក់ទងបានបាទហើយសម្រាប់ការផ្ញើបានទូទាំង25ខេត្តក្រុងបាទអញ្ចឹងគឺសម្រាប់បងបងដែលគាត់ចង់បានពូជអូខេខ្ញុំសូមអនុញ្ញាតបញ្ចប់ការឡាយដំណឹងឲ្យបងបងដែលគាត់ទៅចូលមើលថ្មីអាហ្នឹងអូខេគាត់អាចមើលបន្តហើយខ្ញុំនឹងព្យាយាមធ្វើបងឃើញខ្ញុំធ្វើមួយថ្ងៃអត់ឈប់ទេបងចាប់ផ្ដើមពីមួយអាង2អាង5អាង10អាង20អាងឥឡូវបានជិត100អាងហើយឥឡូវថែម40អាងទៀតថែម40អាងហើយថែម200អាងទៀតអញ្ចឹងថែមបន្តទៀតហើយសួរថាត្រង់មន់ក៏ខ្ញុំថែមណាចប់ពីអាងបកងហ្នឹងខ្ញុំចូលថែមត្រង់មន់2ជាន់ទៀតបាទអញ្ចឹងបន្តទៅតាមហ្នឹងបងបាទអញ្ចឹងយើងធ្វើអីក៏ដោយឲ្យតែយើងដាក់ចិត្តដាក់កាយធ្វើហើយគឺប្រឹងទាំងអស់គ្នាទាំងប្តីទាំងប្រពន្ធបាទអញ្ចឹងអាហ្នឹងបានយើងអាចទៅមិនមែនតែធ្វើតែប្តីប្រពន្ធអត់ធ្វើទេហើយយើងអត់អាចជោគជ័យទេបងព្រោះពេលខ្លះយើងដើរតែនេះទៅនោះហើយអញ្ចឹងយើងគ្រួសារយើងគាត់អត់អាចមើលបានទេតើកាលណាយើងធ្វើទាំងអស់គ្នាពេលដែលយើងទៅមួយយើងអាចនៅមើលមួយដូចខ្ញុំអញ្ចឹងជួនកាលខ្ញុំដើរទៅខេត្តនេះទៅខេត្តនោះប៉ុន្តែគ្រួសារខ្ញុំគាត់អាចធ្វើបានបាទអូខេអរគុណច្រើនបងបងហើយខ្ញុំសូមបញ្ចប់ការឡាយដំណឹងឯងណាបងអធិស្ឋានបាទអរគុណច្រើនជូនពរជោគជ័យទាំងអស់គ្នាបងណាបាទអរគុណ